ឡំខែមអីទៅមែនទេណាអ្នកផឹកប្រចាំភូមិរួចផឹកសប្ងៃផឹកប៉ុណ្ណឹងហើយអត់មានទៀតណាគេគ្រាន់តែរកស៊ីលក់តែមាសដូរតែលុយសុកគេមាននោះមានឯងផឹកអត់ធ្វើអីអត់ក្រដែរវាហួសហេតុហ្មងបបាក់វេទនាប៉ុណ្ណាក៏សុកចិត្តខំមាត់សកត់ចិត្តអាខ្លួនឯងក្រឥឡូវស្រីបុកមកច្រើនទៀតតែដឹងថាខ្ញុំខែហ្នឹងលេងភ្លេងការបានលុយហើយមួយយ៉ាងវាចិត្តចូលឆ្នាំទៀតអាឡូបងសុំ10000អាឡូបង20000 no no បញ្ហាអត់បញ្ហាសบายចិត្តរឿងលាក់ប្រពន្ធបានចិត្តល្អអើយមិនដឹងធ្វើម៉េចបានផឹកឲ្យច្រើនគេ1លីត្រស្វឹង2លីត្រស្វឹងផឹកមិនបានគេហ្មង កំពូលអ្នកផឹកជំរើសជាតិបានមកដល់ហើយ អើយលោកអើយលោកបាទជួបហើយបាទជួបហើយជួបផ្ទាល់ហើយលោកជួបផ្ទាល់ហើយអើយសុំថតមួយសុំថតជាមួយមួយអឺកំពុង ផឹកដូចពួកឯងនេះផឹកមកជីវិតមិនបានពៀនផង អើយធ្លាប់តែឃើញក្នុងទូរទស្សន៍ធ្លាប់តែឃើញក្នុងអ៊ីនធឺណិតឥឡូវបានឃើញផ្ទាល់ហើយបង តែចង់ថតថត សុំថតជាមួយមកបងមកបង ថតហើយតអញនៅរស់ អូយអាពលនេះលន់ដូចអានេះជុំខ្ញុំបើកសំឡេងសិនបង មែមើលថតអញមើលឃើញតែលោក អីលន់នេះកោពោះចឹង លោកសួរក្រាក់ដូចផ្ទះបាញ់ណា បងអើយខ្ញុំមិនដែលបានឃើញទេលោកជួបផ្ទាល់ឃើញផ្ទាល់បានដឹងថាបងពិតជាអ្នកផឹកបានពានរង្វាន់ប្រចាំពិភពលោកមែនបងណា បុរសទី1ដែលផឹកបានពានអូន បាទ ហើយពាននេះឲ្យដោយផ្ទាល់ដៃពីប្រធានគ្រប់គ្រងមេនទូទាំងប្រទេស អូប្រធានគ្រប់គ្រងមេនបងណែបងបងសុំសួរបន្តិចចុះមកសុំសួរបងបន្តិចថាណាបងផឹកយ៉ាងម៉េចបានបានពៀនបងជួយជួយប្រាប់ប្អូនផងមើលបង រឿងនឹងវិវ័យឆ្ងាយណាស់អូនហើយ អូ តែមើលមុខបងតើកំប៉ះ ស្អាតណាស់បងស្អាតណាស់បងអើយអានេះមើលទៅដូចកោតចឹងបង ផឹកកែប្រាប់ឯងទី1តម្រុនឲ្យបានពៀននេះ បាទ យើងត្រូវចេះផឹក បាទ ហើយផឹកធម្មតាមិនមែនចេះផឹកផឹកទេណាមុននឹងយើងផឹកយើងត្រូវហាមាត់អឺលេ បាទឲ្យធំ ហាមាត់ហ្នឹងហើយផឹកហ្នឹងទោះតែមានស្រា ស្រាទៀត បានផឹកកើត ហើយបើត្រឹមឡាប់យាយអីផឹកអត់បានទេបងហើយ សេរី អូ ទីផ្សារសេរី ទីផ្សារសេរីហ្មងហើយ ផឹកអញបានពីនេះមកមូលហេតុគឺមាន3យ៉ាង បាទ ទី1ផឹកស្វឹងមិនបើកបរ បាទ ដេកកន្លែងដេកស្អាតល្អណាស់ អូអូ ហើយផឹកហើយបើកបររស់ឲ្យបានយូរទេ អូ ស្រុកភូមិអញអញអត់ចូលចិត្តសោះអាផឹកស្វឹងតិចទៀតគេប្រើរត់ទិញស្រាទៅដើមរត់ទៅទៅផុតអាច្រកមុខផ្ទះប្រោកទៅមើលនោះតាក់ដើមកាសា អូអាហ្នឹងអត់បានពៀនទេបង អត់បានយូរទេ អត់បានពៀនទេ ទី1ផឹកស្វឹងគ្មានការបើកបរ បាទ ទី2 បាទ ផឹកស្វឹងគ្មានអំពើហិង្សាក្នុងគ្រួសារ អូ រងថ្ងៃអញឲ្យមានដៅប៉ះពាល់បងប្អូនណាអត់មានវាយប្រពន្ធកូនណាទេអញនៅកំឡោះ ខ្ញុំចឹងដែរណាបងខ្ញុំផឹកស្វឹងខ្ញុំមិនដែលវាយប្រពន្ធទេបងអត់ដែលវាយម្ដាយសុទ្ធ អត់អត់ប៉ះប្រពន្ធម្ដាយកូនអញអត់ប៉ះម្ដាយគឺថាអញស្អាតបងអញនៅកំឡោះ ហ្នឹង យល់ទេ បងអញនៅកំឡោះខ្ញុំមានប្រពន្ធ មានប្រពន្ធកុំប្រើអំពើហិង្សាក្នុងគ្រួសារ ខ្ញុំមិនដែលវាយប្រពន្ធខ្ញុំម្ដាយទេខ្ញុំធាក់តែជើងហ្នឹង អើធាក់ជើងធាក់ទៅកុំវាយគ្នាទី3 ទី3 ផឹកស្វឹងមិនសេពគប់គ្រឿងញៀន បាទសែបសន្តិវៈ អាគ្រឿងញៀនហ្នឹង សែបហ្នឹងសែបសន្តិវៈហ្នឹងមែន សែបសែបហ្នឹងប៉ូលីសហ្នឹង អូខ្ញុំបានខ្ញុំអត់ដឹងបងជួយប្រាប់តិចតិច ហ្នឹងហ្នឹងអញអញស្វាងណា ហ្នឹង បើសិនអញស្វឹងអញនិយាយហោហែជាងហ្នឹងទៀត បងដាក់តិចអីដាក់តិចអី យកមក នេះអានេះវាដោយកាកថ្មិញខ្ញុំខ្លះដែរហ្នឹងបងឯងផឹកទៅមានជាតិហ្មងវាដោយតិចតិចទេ ហើយផឹកឯងចេះផឹកផឹកទៅផឹកអត់ដឹងអត់បានពៀនទេ មុននឹងផឹកឲ្យឃើញកដងកពត់ផ្លុំ អូអូអាហ្នឹងថ្នាំចូលពេញ ហើ កដ យផឹកយើង ងហ្នឹង មិនសំខាន់ថាផឹកម្នាក់ឯងទេ បាទអា ផឹ ផ្លុំ កមានគ្នាច្រើនអញ្ចឹងយើងមុននឹងលើកអកផឹកយើងធ្វើចេះវិញ អូអូអាហ្នឹងបានប្រយោជន៍ពីរបានប្រយោជន៍ពីរបានថ្លើមមកបានសួរថង អាផិតរួមមិត្ត ហ្នឹងរួមមិត្ត ផឹករួមមិត្តផឹកវិលជុំអញ្ចឹងវាវាចូលគ្នាហ្មង បាទ ឲ្យជួបអញ ណាណាទេមកទេហាពុនខ្ញុំហ្មង ឡូខ្ញុំខ្ញុំកំពុងអ្នកផឹកហ៎ អឺពុនខ្ញុំទេមក ណាអូវានិយាយថាអញអត់ស្គាល់អាណាទេ ណាបងថាអូនបងថាបងកំពុងនិយាយជាមួយគាត់ហ្នឹងគាត់អ្នកជើងខ្លាំងផឹកហើយហ្នឹងហ្នឹងអូនឯងធ្លាប់ឃើញហ្នឹងបាត់ មើលអញ បាត់យូរណាស់ហើយ ពូអូនពូពូថាទទួលបានពានរង្វាន់អ្នកផឹកប្រចាំពិភពលោកនៅឋានភ្ជុងនេះនេះ ហ្នឹង វាថាអត់ស្គាល់ងាប់ណាទេ បាត់បាត់យូរណាស់ហើយហ្នឹងបាត់អាលុតឈឹងហើយហ្នឹង ឥឡូវឯងផឹកអត់មានហូបខ្លែមែនទេឲ្យនិយាយទេ ខ្ញុំមានបងខ្ញុំមាន ដល់មក មានមានចព្រា អូពូយាយផឹកខ្លែមកព្រាអញ្ចឹង យកចព្រាមកបើគេមានសាច់ខ្លែយើងឈ្នះហើយអូបងជួយបង្រៀនបងអូនផឹកបងសាច់ខ្លែមក មើលមកស្អីបងពិបាកចិត្តឲ្យចង់ងាប់ហើយមើលមក មកជួលទៅផឹកអា ជួលទៅផឹកស្អីពិបាកចិត្តរឿងប្តីខ្ញុំឃើញរូបរាងខ្ញុំឲ្យស្អាតចង់ងាប់ហើយបានប្តីមកស្ទក់សក់ យកមិន មួយថ្ងៃមួយថ្ងៃចេះជួយធ្វើការងារអីទេ និយាយយកមិនថាអញឡាលហួនណាស់ ណាលោស្អីតាំងពីយកឯងមកគ្មានស្រួលចិត្តត្រង់ណាទេ យកមិនធ្ងោលហឺថាអត់ស្រួល ថតលើស្អីឯងនិយាយស្អីហាទៅបីនិយាយមើលហា អង របៀបចេញមកមិនសូវពោះប៉ោងដូចពីងមើលរូបរាងខ្ញុំមើលបងប្អូនណាឲ្យស្អាតណាស់មិនគួរណាបានប្តីយកមកវេទនាគ្រាំគ្រាចិត្តចឹងទេមែនទេបង អញដឹងទេ មិនដឹងទេអាម៉េច អី ហើយបងឯងមើលរូបរាងខ្ញុំនេះ អញមើលស្អាតហើយ វាអត់មានស៊ីជាមួយប្តីមិនតិចបង អត់ស៊ីទេមើលអត់ដឹងអីទាំងអស់តោះឲ្យស្រាប់បានពូមើលដឹងក្មួយ ហ្នឹង ហេហេហេបងឯងនិយាយស្អាតមិន ណាមកពូមើលដឹងពូមិនមែនជាមនុស្សធម្មតាទេណា ស្អីគេ មកពៀន អូហ្នឹងទុកដាក់ឆ្អឹងបងឯងហ៎ ហេណូ ថាចានពេកទៅដុតទៅដាក់ឆ្អឹងហ្នឹងហ្នឹង អេ ពៀនណាពៀនណា ងាប់ដល់ ពៀន ថ្នាក់គូ ពៀន បងទៅ នេះគេពូ ហ៎ ពៀនស្អីពៀនស្អី ពៀន ពៀនអ្នកដែលពូកែបំផុតខាងមើលជោគចតែរិស័យ អូហាហូបចុកពូហើយ អូហ្នឹងលោកគ្រូ ចុះ ហ្នឹង ដាក់កែវដាក់ដបផឹក ហី បាន សាក់នេះ អូខ្លាំងណាស់ យើងបានទៅជួបហើយ ហ្នឹងហើយ រត់អស់ប្រទេស អត់ទេ ច្រើនផ្ទះ ចង់ប្រាប់ថាឥឡូវបានពៀនទេទៀកទៀតបានចាញ់ទៅបានបានកោតពូណា អូតែគ្រូអីចេះផឹកចឹងគ្រូគេអង្គុយមកកន្លែងតាំងសមាធិបង្ខៅលោកគ្រូខ្ញុំអត់ដឹង ណាណាណាថាអញផឹកមើលមុខមកអញថាអញផឹក មើលមុខមើលមិនផឹកណា ចង់នេះ គ្រូហ្នឹងចុះ អើយ ងាប់ផែអីគ្រូឯងមុខដូចឆ្កែអញ្ចឹង ណែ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 នេះសាក់ គ្រូខ្ញុំ សាក់នៅខ្លួននេះគ្រាន់តែសាក់ដបសាក់កែវឯណា តែ បើនៅក្បាលនេះមិនបែងកែវមិនបែងដបហ្មង អូហ្នឹងលោកគ្រូមែនបើអត់កុហកខ្ញុំទេខ្ញុំមកនេះយើងមកនោះចង់ទូ ណែមនាងកុំទួយមកខាងពេកនេះ ចេះចេះចុះសួរហ្មងបើថាគ្រូសួរហ្មងលឹកកងសួរ អត់ជឿ ហ្មង ជឿនៅជឿនៅ ជឿហើយជឿ ចង់ចង់ឲ្យគ្រូសាក់ខោមើលសាក់ក្នុងទៀតទេ អាសាក់ឡៃណា សាក់ក្នុងច្រើនទៀតណា អូបងឯង ជឿ ខ្ញុំ គ្រូជឿហើយ បង ជឿ ខ្ញុំធ្លាប់ឃើញតែគេសាក់ដៃសាក់ជើងកន្លែងហ្នឹងខ្ញុំដែរឃើញស្រាប់ខ្ញុំមើលដែរ សាក់សផ្កាសរាយសផ្កាសរា បង យ សាក់រូបអីគេ ចេះ ដៃ គ្រូ ណូសើ ដៃណូស័រមុខមិន មុខដូច ដូចណាគេ មុខដូចណាគេហ่ะមុខដូចអាប៊ុំចឹង អើដូចឯងវាសមហី ខកខកអាច លោកគ្រូ ហី ហែងហែងតលន់លន់ចឹង ចេះ ឯ គ្រូ ងណាលុយ ចេះ លុយ ហ៎ លុយដាក់លោកមើលលោកគ្រូ មិនយកមកណា អញទូរ ពាក់ ស័ព្ទ សិតឲ្យឲ្យតាសាកសិតកុំភ័យអីសោះ តែ រឿងលុយ ណែមើលធ្លុះហើយមើលធ្លុះហើយ ខ្ញុំមើលមិន គ្រូ យល់ ប្រកាស ទេ ហ្មងហ៎ ហី ចេះខ្ញុំ ទា ពីរអ្នក យឆុតហ៎ ប្រពន្ធខ្ញុំហ្នឹងហ៎ក្រនោះក្ររកអីក៏ក្ររកអីក្រប៉ះខុសប៉ះខុសលូកអាលៀកលូកអាលៀកហ្មង ចាញ់មកមិញខ្ញុំ ឯង ខំ លូកអាលៀកលូកអាលៀងលូកស្អីគេ លូក ដល់ប៉ះ អើលូកភ្លើងលូកអីអាណាក៏លូកអាលៀកដែរហា លោកគ្រូរកស៊ីអីក៏ខាត់រកស៊ីក៏បងបងខាត់អត់មានចំណេញស្អីក្រលហានគ្មានស្អីទេរាល់ថ្ងៃហ្នឹងចង់មានមាសមានពាក់ចង់ល្អដូចគេ ឲ្យដៃ ឯង មក លោកគ្រូ ឲ្យដៃមក ឲ្យដៃហ៎អូ ថៃលោកគ្រូ មើលឃើញបេះ បេះ ដូង ដូងលោតញាប់ម៉េះអូអូមើលលោតអីលោតម្លឹងម្លឹងលោកអើយអឺណែគឺតាគូតខ្ញុំទៀតលោតពេក មើល ហើបហើប រងឯងនៅគ្នាប្រហែលអ្នក 4គូ4ម៉ែ ពីរអ្នកទៀតផងម៉ែមែនទេ បាទបាទអូឈឹង ណា ឆុតឆុតម្លេះ ម៉ែឲ្យគាត់ម៉ែឲ្យគាត់ រលាយហើយរលាយហើយពួកឯង អូមិនបានរលាយលោកគ្រូ ពីរអ្នកហ្នឹងហើយដែលជាឪពុកម្ដាយហ្នឹងដែលនាំបំពុលបរិយាកាសនាំឲ្យក្រគ្រួសារណា ឃើញអត់ ពុទ្ធោ ឯងសម្រាប់ថាម៉ែឪឯងហ្នឹងគ្មានចំណេញត្រង់ណាទេឲ្យខ្ញុំតែបបាក់ឲ្យខ្ញុំតែវេទនាហើយឯងឃើញម៉ែឪឯងគ្មានចំណេញត្រង់ណាទេលោកអើយអូលោកគ្រូសុំទោសខ្ញុំមិនបានមើល ហើយគាត់គាត់អាមិនបានតែមានម៉ែមានឪនៅផ្ទះជាមួយអាលាយអាលុត ហើយប៉ុណ្ណេះទៀតប៉ុណ្ណេះទៀតពេលដេកពេលដេកគាត់មានបាត់ភ្នែកហ៎ បាត់បាត់បាត់ ពេល ឆឹង ពេលដេកលក់ បាទបាត់ភ្នែកចិត្តឆឹ ហ្នឹង ង ហើយអាងឹតថឹងចង្រៃជូរជាតិ ហើយហើយចេះទេលោកគ្រូមិនត្រឹមអាបាត់ភ្នែកទេម៉ែឪគាត់ហ្នឹងយប់ឡើងដេកធ្ងោទៀត ធ្ងោធ្ងោពេលដេកនៅគ្នាពីរអ្នកធ្ងោមែនទេ ធ្ងោ នឹងហើយធ្ងោហើយចង្រៃ ធ្ងោទាំងឪគាត់ធ្ងោទាំងម៉ែ ហើយពេលធ្ងោធ្ងោមិន ធ្ងោមិនធម្មតាដូចគេធ្ងោឡើងអង្គើទេហ่ะ ធ្ងោមិនទៅ ធ្ងោអើអើចឹង អូឃើញទេគាត់គាត់គាត់តែវាធ្ងោបន្តិចអញចង់ស្រួលហើយមិនឃើញទេ ឃើញទេ ម៉ែគាត់ម៉ែគាត់ឪគាត់ធ្ងោខ្លាំងម៉ែគាត់ធ្ងោថ្នមថ្នម ពេលនិយាយតែនឹងដេកពោះចឹងពោះចឹងមែនទេ បាទបាទពុំពុតតឹងពើផតផតបាទ ផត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  ចាំងគ្រូចាំងចាំងមកប៉ា ចាំងមកចាំង ហ្នឹងហើយរលាយហើយរលាយហើយ ចង់ធ្វើមិនទៅលោកគ្រូ អូយ អញប្រាប់មួយទៀតពេលពេលយប់មិនលឺសូរសំឡេងឪអូនឯងហល់មកទេហ៎ហល់ចេះហល់ចេះហល់ចេះចឹងឯងមែនចឹង ហ្នឹងគាត់តាំងច្រមុះគាត់តាំងច្រមុះ ហ្នឹងចង្រៃចឹងអីចឹង ហើយគាត់តាំងច្រមុះអត់ទេហាហាចឹង គាត់ថប់ដង្ហើមគាត់ថាថប់ដង្ហើម ពេលយប់ឡើង បាទ ដេកស្ដាប់គាត់មានលឺសំឡេងចម្លែកទេ លេអីគេគ្រូ លឺលឺលឺ សំឡេងគឺលឺដូចនេះផ្លាប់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  អេអាហ្នឹងអត់ដែរលឺទេ បាត់បាត់បាក់លឺសូផ្លាប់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  អូលឺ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  ហ្នឹងហើយ គាត់ដើរទៅឈឺនោម អូនឯងរកស៊ី9ជីវិតទៀតមិនមានផង ឥឡូវគួរធ្វើម៉េចលោកគ្រូឲ្យមានបានឲ្យឲ្យរកស៊ីបានដូចគេ មួយទៀត ម៉េច មិនលឺសូរតំណាប់កែហ៎ តំណាប់ក្រែម៉េច កែសូ ខ្ញុំតែលឺបង អាហ្នឹង ណែណែណា ចង្រៃ តែលឺ មែនគ្រូអើយចឹងមែន លោកគ្រូអត់លឺទេ ចំពុកម៉ែខ្ញុំនឹងហ្មងហ្នឹង ណែឯងចេះតែនិយាយអត់មានលឺង៉ែតង៉ែតទេព្រោះអីម៉ែឲ្យយើងដេកនឹងកទេលតើ អូអត់លឺបើលឺលឺតំណាប់ខេយើងហ្នឹង ខ្ញុំមិនចង់និយាយទេគាត់ថាបើចង់ចង់មានចង់បាន បាទ ត្រូវជំលះពួកគាត់ចេញឲ្យឆ្ងាយ ធ្វើម៉េចទៅលោកគ្រូ ធ្វើម៉េចធ្វើទៅឲ្យទៅឆ្ងាយ ទៅឆ្ងាយទៅដល់ម៉ាន សំខាន់ឲ្យគាត់ចេញឆ្ងាយពីគ្រួសាររបស់លោកនិងលោកនិងរកស៊ីមានកុំកើងគាត់ចេញតែ3ថ្ងៃមាសរត់ចូលផ្ទះផ្លុក ម៉ាន មែនកអី មែនតើ អូយូរណាស់លោកគ្រូអត់ប្រាប់ខ្ញុំទេតែខ្ញុំធ្វើតាមលោកគ្រូងាប់ហើយ ណាលុ ហើយ យយកគាត់ទៅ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 ដាក់នៅកន្លែងឆ្ងាយមិនបាច់ឲ្យមកផ្ទះវិញទេចឹង ទៅដល់ស្រុកគេផ្ទះផ្ទះមកណែណា តែខ្ញុំនៅណាតែខ្ញុំនៅពងស្វឺ ដល់ពពឺហ៎ ចា យកទៅប្លែកដល់លិចពឺតិចទៅ ហាទៅទៅប្លែកទៅគាត់មិនបកមកវិញ តើអរគុណចាំចាំពេលលុយតាមវិញ មានបានចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត ណាគាត់ទំនឹបទាយវេតាមធនាគារទេហ่ะ ចាំខ្ញុំមានបានខ្ញុំមកជួបម្ដងទៀត ហើយកាលបានផឹកបានផឹកស្រែសោះ អេអីមិនលុយកាក់វេតាមវិញ ចាំវេតាម អីឲ្យវេតាមអុកណោកមក មានណាចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត ឯងម៉ែឪគេងាប់ឲ្យរឿងឯង អញថាបានស្រាប់ផឹកអា ស្រាណាមានឲ្យណាគេអត់ច្រាបដែរហ្នឹង ទៅគេឲ្យកំពុះដល់ផឹក តា អូអញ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 ទៅនៅវត្តតាអញចិត្តចត់ឆ្នាំទៅនៅវត្តហើយអញ តើតើឯងតោះ ឲ្យឯងបោសឲ្យមកបោសអីអត់មានសម្រាមមកតងផងហ្នឹង អើយតាឲ្យដើរលឿនណាមើលជួយគ្រាខ្ញុំតិចខ្ញុំឈឺជើងណាណា ចុះម្សិលមិញលឿនម្លេះចុះ អើយ សាររត់តាមលម៉ ឈឺមែនណាតា ជីកអញមក អើតាឯងលាករួចណា ជីកអញមក អើអើ អូអូយតែគេលាកស្មានេះអូអត់កើតទេដើមឯងអើយធំណាស់ឯងនោះអញតែប៉ុណ្្នឹងអញមិនដឹងឯងធំមែន អត់ទេស្វិតអស់ហើយតាតា អញខានខានអញខានយូរអញប៉ាប៉ុណ្ណឹងអញដូចនឹកភ្នោកវិញហ្មងមែន ណែខ្ញុំឃ្លានឆ្នាំចុក2 3ថ្ងៃមិនសុំតាឯងតិចមើលសុំមកចុកមើល ឆ្នាំណាឆ្នាំអញគោះអស់ អើយតានេះវៃអាដេញឃ្លានហើយ យាយឯងនៅអើ អស់ដែរណាតា អស់ហើយតាក្មេងបោចហ្នឹង វារុះហ្មងអត់នេះនេះវាជ្រុះហ្មង អត់ទេក្មេងបោចតែខំទៅនុយប៉ុណ្ណឹងនៅអត់ក្មេង អើយតាតបតកេះឈឺណាស់អើយតបតិចមកតាតបទៀតតបតប តបនឹកឃើញទៀតហ៎ អីឲ្យតបចកេះនឹកឃើញស្អីនឹកឃើញកាលកូនតបឲ្យខ្ញុំអាតបមើលតាតបតិចទៅតិចទៅតាតបលើឲ្យតប អញហើយអត់ស្គាល់ចាស់ឡើយហើយអេ តបអើយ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 ស្រួលអើយអើយ ហេកុំនាំអាតអញណានៅសុខនាំអាតអញគឺអញនឹកឃើញក្មេងហ្មង ដាក់ទរុនរងគាត់ណាធ្ងោតចឹងក៏នឹកឃើញ អើយអង្គុយម្ដងម្ដងវេទនាណា មកតាមខ្ញុំជួយច្បាច់ជើងច្បាច់ដៃឲ្យ អើកុំណាកុំណែកុំអត់ទេអញថានេះណាលឹបនឹងស្គរនឹងឡើយហើយ ជួយដកជើងណែតា អឺដកជើងនឹកឃើញទៀតអឺអីទៅលើកជើងចឹងអញនឹកឃើញទៀតបាញ់លើកទេអើយកូនវេទនាវាព្រមយកបាយយកទឹកឯងស៊ីហ៎ ខ្ញុំក៏ឃ្លានដែរតា ខ្ញុំឃ្លានវាមិនសំខាន់សំខាន់ហេវហ្មង អៅអើយអើយអៅអើយអានជិះងាប់អី អាហ្នឹងអាហ្នឹងដឹងដល់ប៊ូហ្មង អាយ៉ាម៉ែ អើយអើយម៉ែ នេះបាយចិត្តហ្នឹងនេះ មួយម៉ែជិះ នាងកូនណា ចា មានផ្ញើថ្នាំចុកម៉ែមកចុកឯង មានថ្នាំឯណាខ្ញុំអត់មានទេម៉ែខ្ញុំចំណាស់ហ្នឹងខ្ញុំមានថ្នាំណាខ្ញុំ ម៉ែជូរមាត់ហ៎កូន ហើយយើងម៉ែឪឯងចឹង ម៉ែឯងមិនទៅទិញ ហើយខែប៉ុនខែទៀនធ្វើប៉ុនខ្លះតាម៉ែឪឯងសោះ ឪឲ្យឪ នេះ ឪគេចំណាស់ចំណាស់ឪឯងចំណាស់ម៉ែឯងគេទៅរែកដីរែកអីចាប់កូនឯងអត់ នាងអានាងណាកូនឯងលើកគេវាចមកចំហៀងហ៎កូន លើកលើកតបចប់ប៉ែលហើយខ្ញុំប្រាប់ហ៎ម៉ែឪឯងនឹងធ្វើខ្ញុំវេទនាខ្ញុំប្រាប់ឥឡូវស្រេស្រង់ម៉ែឲ្យចាញ់ អីតាអញដែរបានអញដែរបានធ្វើទេណា ឪឯងណាមិនប្រើខ្ញុំមិនធម្មតាខ្ញុំប្រាប់ឲ្យខ្ញុំជូនទំនោររាល់ថ្ងៃនេះមិនទៅខ្លួនឯងទេណា ខ្ញុំលឺសលេងមីនាងខ្លាចឯង យាយមិនឪឯងមែនណាឲ្យខ្ញុំជូនឲ្យឯងទំនោររាល់ថ្ងៃឯងទៅខ្លួនឯងម៉ែក៏ចឹងដែរទេឲ្យរាល់ថ្ងៃធ្វើបានខ្ញុំខ្ញុំមិនដែលបានស្អាតបានល្អដូចប្រពន្ធគេមកឯងការឲ្យមនុស្សតែជាមួយឪឯងនោះវេទនាគាត់គ្រាចិត្តណាវេទនាចង់ប្តីតែព្រាយម្ដង ចប់បំ ឥឡូវអញសុំទោសឲ្យជូនអញទៅនោមទៀតមក ឃើញទេនិយាយភ្លាមជូនភ្លាម ចឹងយកឆ្នាំងអញនោមដាក់មក ណែមីនាងអញក្តៅស្អុះយកកម្មាឲ្យម៉ែមួយទឹកតិច ហើយចាំកម្មាម៉ែហ្នឹងមិនយក អូអើអញភ្លេចបាទចាស់ភ្លេច អើម៉ែចំណាស់ចំណាស់ហ្នឹងគួរទៅរៀនធွာរៀនអាឥឡូវខ្ញុំល្បីទៅនោះ ណា នៅជ្រោះមុជច្រឡឹង ល្បីអីកូន អីទៅរៀនធွာស្អី អូសក់អ្នកសិចាំងបាំងបត់ទៅពីធွာអាអស់ ម៉ែអើហើយកន្លែងហ្នឹងណាធានាថាឪឪឯងទៅម៉ែឯងទៅធានាថាលែងបានមកវិញហ្មង ជួយជួយលើកម៉ែកូនជួយ អានឹងស្អីគេជ្រោះច្រឡឹង ជួយលើកម៉ែកូនជួយលើកម៉ែ ក្មេងជាងវ័យភ្នែកក៏ភ្លឺសក់ក៏ខ្មៅ រៀនធွာឆាប់ចាំមានសក់ដុកទ័រទៅរៀន ក្នុងមានទឹកធ្លាក់មកខ្វាក់ខ្វាក់ខ្វាក់មកហ្មងណា មែនណា ចា តើចឹងតើចឹងឯងទៅទៅដើរលេងម្ដង អឺមែនឯង ជីវិតអត់ដែលមិនបានដើរលេងគេផង ច្រឡះខួរក្បាលមកម៉ែឪ ម៉ែ ចូលឆ្នាំចូលខែ បាទបាទបាទ មកឪវាឲ្យចបាយណាទៅចបាយឯង កូននឹកឃើញនាំ អត់ទៅដល់យើងភ្លុចទៅហ្មង ឪម៉ែឪឯងទៅលេងបានមកវិញណាប្រហើយ ទៅប្រាប់គាត់ទៅអី ឯងតែយកមកវិញវាយឲ្យងាប់ទៀតហ្មង តែតែតែច្រានទៅចុះគ្មានបានមកវិញទេមកដល់មានទេ មែនព្រាយដើម7ណាខ្លា អស់ជង្គង់អាលីងអើយ តែវាអត់មើលទេអី អញឃើញភ្លឺភ្លឺបានតែគេដាក់ស្មើហ៎ អញចុះពីណាគេទៅប៉ិនទេប៉ិនមកជួយចេះអញមកវល់វល់មកពងលេខកំ pl ែងទេញាក់ទេញាក់ទេអញខឹងណាអញចូលចិត្តទេឡូអូន ចេះហា អឺជាប់វល់តិចបានថៃ ខ្លាតា ទៅនិយាយជាមួយខ្លាគ្នាឯងវាស្ដាប់អត់បានទៅនិយាយមួយឆ្កែឆ្កែស្ដាប់បាន អើបើមុខឯងគូជារឿងឆ្កែអញចឹងដែរអញនិយាយមួយខ្លាស្ដាប់បានទេបើព្រាយសឹកគ្នាអញស្ដាប់បានមួយម៉ាត់ចាព្រីព្រុសព្រីព្រុសអញស្ដាប់ ឯងបើសិនតែគេចាប់បានគេធ្វើស៊ីបើអត់កោសទេដិតតារោមឆេះបោចស៊ីតម្រង ចឹងមកជីជីសោះសុំបែកអញចឹង ខំអីអើយកម្លាំងដល់សត្វ អញចាប់តាំងពីជីជីបែកអញ បានស៊ី អញ គេស៊ីសិតតែខ្លាស៊ីសិតតែអីប្រើសិតតែអីឯងនៅមួយលុកតាស៊ីតែចេកវាមិនដែរខ្លាណាស៊ីចេកទេ អញក៏មិនអត់ធ្វើខ្លាតែជីជីសុំបែកតាអញសុំបែកតាសុំបែកអញតាថាក្អួតឈាមក្រៀមស្រួតសៃអារាដោយកណ្ណថាចិត្តមិនត្រង់មានថ្មីចោលចាក់កលាបោះបង មានថ្ងៃណាដិត អញសូត្រគាត់ចប់ហ៎អី ថ្ងៃណាដិតខ្ទមអ្នកតាចោល ថ្ងៃហ្នឹងហ៎ថ្ងៃហ្នឹង ដិតខ្ទមអ្នកតាចោលអ្នកតាអត់កំណត់តាអ្នកតា អញប្រុងស៊ីទាំងអ្នកតា ពួកពួកអាម៉ូក គុំថាទៅមក ជាមិនអែម យ៉ាយ៉ាយ៉ានិយាយដើមអ្នកតាយ៉ា និយាយដើមអ្នកតាហ្នឹងកាច់បំបាក់កឡើយឯង យើងទៅឲ្យដឹងថាយើងជាសត្វកាន់សិលយល់អត់ ដឹងទេ ឲ្យដឹងថាយើងកាន់សិលជួយសង្គ្រោះមនុស្សណាដែលធ្វើអំពើល្អ កាន់សិលកាន់ហើយតែសំខាន់រឿងហេវនេះបានអីស៊ីនេះ អីហេវ ឥឡូវចេះកាន់សិលកាន់ឥឡូវចង់ច្រៀងប៉ុណ្ណឹងគ្នាមួយអ្នកតាស្លេក បាត់អីណោះ អញមកធ្វើអ្នកតានឹងតសាយអត់ បាត់អី អញប្រឡងអញប្រឡងចម្រៀងធ្លាក់តាមកធ្វើអ្នកតា ឥឡូវច្រៀងចង់ស្ដាប់សលេង ហេចង់ស្ដាប់អ្នកតាស្លេកអីច្រៀងមុន ហ៎ អ្នកតាស្លេកច្រៀងមុន ណាល្បីថាតែស្លេកឯងច្រៀងនោះអឺច្រៀងនោះឲ្យស្ដាប់ អេចង់ឲ្យអ្នកតាស្លេកច្រៀងមុន អញអត់ចេះច្រៀងទេ អូនេះកែវាសនាសុំចាញ់ អូ អាច្រៀងឲ្យស្ដាប់ទៅ ទៅមកប៉ះគូតគេងាយឃ្លុះ កញ្ញឡើយ តា ចង់ដាក់ចម្រៀងមកបត់បត់នេះគឺជាបត់សង្គមចាស់ វាថានាំខ្ញុំមកស អូន ប្បាយ វាដឹងទៅណាវា ដល់ហេរ៉ូវា ចាំអើយ ជួយអាចផងអេអេ អើយខ្លា អេ អញខកว่าយ៉ា អញដល់ស្ទាបមើល ញ៉ៃថៃ អញអញវាយលើ ហើយគេមានមនុស្ស មកមកតានិយាយមកពី តា ណា និយាយទៅណាណា ហ៎ តានឹងនិយាយទៅណា ហើយនឹងពួកស្អីគេហ្នឹង អាអ្នកតាអ្នកតា ហុយអ្នកតាងើបឈរបានអូនហើយ អេអូអញច្រឡំ ហុយអូនហើយអ្នកតាងើបឈរនិយាយកើត ខ្ញុំខ្លាតាតាខ្លាតា ណ៎ឈៀម ខ្លាអញ្ចឹងហ៎ តែចេះខ្មាស់គេចំណាស់នឹងនិយាយសើអូន ណែណែណែបងនេះមកសួរតិចមក ណែលោកតាមែនទេ អាអូនវាថានាំមកដើរលេងនៅជ្រោះចលឹងណា ជ្រោះស្អី ថាមានស្អីស៊ីច្រើនឥឡូវឃើញអីបាត់វាអត់អីអារម្មណ៍វាឃើញ ហុយម៉េច នៅមិញវិញពីរថ្ងៃឥឡូវហេវហេវរងាប់ហ្មង ខ្ញុំមើលឃើញអស់ហើយខ្ញុំប្រមាលមើលសពទាំងអស់ មើលឃើញនេះគេប្រាប់ពីក្រោយមកហ្នឹងគាត់ខ្ញុំ គេ ដឹង ប្រាប់អញដឹងឈួរម្យ៉ាងនេះ ចេះប្រមាលទេ ចេះប្រមាលមើលឃើញដឹងទាំងអស់អំពីរឿងរ៉ាវរបស់តានឹងយាយឯងពីរនាក់ ឥឡូវគិត តាមពិតកូនរបស់តានឹងយាយចាញ់បោកគេណាធ្វើបាបតានឹងយាយកូនគេយកតានិយាយឯងមកឲ្យខ្លានឹងស៊ី អត់ได้សំណាងឲ្យខ្លាកាន់សិលបើអ្នកតា ចំខ្លានឹងខ្លារបស់ខ្ញុំ លោកតា ឥឡូវជួយនាំផ្លូវខ្ញុំទៅផ្ទះវិញផងខ្ញុំវិញរងឃើញនេះ មិនបាច់ភ័យទេមិនបាច់ភ័យទេនៅធ្វើអ្នកតាដោយសារអីដឹងអត់ ដោយសារអី ដោយសារវិញនៅនឹងដែររកអត់ឃើញ ណែលោកតាអើយជួយខ្ញុំឲ្យទៅ តា ផ្ទះវិញ ជួយ ទៅ លោកតាលោកយាយគាត់ជាមនុស្សល្អ ខ្ញុំល្អណាស់ខ្ញុំ កំណត់កូនលោកតាលោកយាយទាំងពីរហ្នឹងអត់ទេតាមពិតព្រងយកលោកតាលោកយាយមកសម្លាប់ណាមែនល្អឯណា ចាំមកផ្លែត អើយតាអើយតា ចាំមកផ្លែតតាយាយក ូនខ្ញុំដូចមិនដល់ថ្នាក់ហ្នឹងទេ អេដល់ថ្នាក់ហ្នឹង ខ្ញុំដូចអត់ជឿឯកូនខ្ញុំដែលធ្វើបាបខ្ញុំទេ នេះអញ ណា មានអារម្មណ៍នេះបាទខ្ញុំអែលបាទ ណែណែ ហុយ តើហ្នឹង អីគេហ្នឹង អីគេអូនហើយ មាស មាស ញើមាសទៅស្រុកផង អូនេះក៏គេថាមាសប៉ុនដងទុំនេះ ហ្នឹង ដងអីតា មែនដងឯងថាទុកឆ្លនេះតា ដងទេដងទេ អូយមាសប៉ុនដងទុំម៉ែវាអើយ មើល ដងឲ្យខ្ញុំ តាតាមើល តានិយាយបកក្រោយបែទៅនឹងដល់ផ្ទះហើយណា អូយជួយ តាតា លាណាលោកតាអរគុណហើយ ណែពួកឯង បាទ អញចូលដេកហើយនៅយាមខ្ទមកុំឲ្យក្មេងមកដុតដូចថ្ងៃមុនទៀតណា ហេទេខ្ញុំចូល ដុត ដែរ ថ្ងៃមុនអញកុំទៅនៅលើចុងខ្សះខ្លោចក្បាលអញអស់ ចាប់ភាកាច់យើងហ្នឹងមក ហើយស្អីលុយកាលសោះ ឯងម៉ែអញអញខំជ្រាបនេះទៅស្មានតែឆ្លាតអត់ឆ្លាតមកវិញលេងមាសប៉ប៉ិតប៉ិតដងទុំ គាត់ថាកន្លែងនោះសបោមាសច្រើនណាស់ឯង ឥឡូវណាមាសអើយ ឯងមកងាប់មិន ហើយគាត់ថាសតច្រើនអាចចាំយកមក នៅណាទៅ ចាំយកមកអើយមាសអូយអូយអូយ ខ្លាខ្លា អូយខ្លាស៊ីហើយ អូយងាប់អីងាប់អីអូយ អូ យើង ស្អីគេហ៎ស្អីគេ ដែរឡាដែរ បាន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  អីគេនេះឯង ឈប់សិន ឆ្អីវិញលោកយកមាសឲ្យហ៎ អូអត់បានយកមាសឲ្យ អូ ទេ នឹងលោកតា ឪខ្ញុំម៉ែខ្ញុំប្រាប់ច្បាស់ថាសតច្រើនណាស់ណា នេះជាកម្មពៀរបស់ចៅឯងទាំងពីរនាក់មិនគួរធ្វើចឹងទេថ្ងៃក្រោយលោកឪពុកអ្នកម្ដាយគឺជាព្រះកន្លោងរបស់យើងហេតុអីបានជាខុសចឹងក្មួយឯងទាំងពីរនាក់យកឪពុកម្ដាយយកបោះបង់ចោលក្នុងព្រៃចឹងខុសហើយធ្វើអញ្ចឹងនេះសំណាងហើយបានចំខ្លាខ្ញុំអ្នកថែរក្សាព្រៃព្រឹកនេះខ្ញុំមិនឲ្យធ្វើបាបណា អូអរគុណលោកតា អ្នកមានគុណណា បាទ ហើយឈប់ធ្វើចឹងណា ឈប់បើថ្ងៃក្រោយ ចិត្តទៀងហើយ បាទដល់ខែមនសនដូវខ្ញុំឈប់ឲ្យម៉ែឪខ្ញុំបាក់ទៀតហើយលោក ថែដល់ល្អលោកតា បាទបាទអរគុណណាស់រឿងកំប្លែងខ្លីសន្មត់តែចំដល់ខុសឆ្គងសូមមេត្តាខាត់តែភ័យទោសផងដែរបាទសូមអរគុណ ចាសសូមអរគុណដល់ក្រុមកំប្លែង CTN ហើយកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ ដូចឯងវាសមអី ខកខកអាច ហេហេតលន់លន់ចឹង ចេះ ឯងណាលុយ ចេះ លុយ ហ៎ លុយដាក់លើមើលលោកគ្រូ មានយកមកណា អញទូរស័ព្ទ ពាក់សិតឲ្យឲ្យតាសាកសិតកុំភ័យអីសោះរឿងលុយ ណែមើលធ្លុះឲ្យមើលធ្លុះ ខ្ញុំមើលមិនយល់ ប្រកាសហ្មង ហេ ចេះខ្ញុំពីអ្នកប្រពន្ធខ្ញុំហ្នឹងក្រនោះក្ររអីក៏ក្ររអីក្រប៉ះខុសប៉ះខុសលូកអលៀកលូកអលៀកហ្មង ចាញ់មកមិញខ្ញុំ ឯលូកអលៀកលូកអលៀកលូកស្អីគេ លូក ទៅថាប៉ះ អើលូកភ្លើងលូកអីអាណាក៏លូកអលៀកដែរហា លោកគ្រូរកស៊ីអីក៏ខាត់រកស៊ីក៏បាំងបងខាត់អត់មានចំណេញស្អីក្រលហាមគ្មានស្អីទេរាល់ថ្ងៃនោះចង់មានមាសមានពាក់ចង់ល្អដូចគេ ឲ្យដៃមក គ្រូ ឲ្យដៃមក ឲ្យដៃអូ ថៃលោកគ្រូ មើលឃើញបេះ បេះ ដូង ដូងលោតញាប់ម៉េះអូអូមើលលោតអីលោតម្លឹងម្លឹងលោកអើយអឺណែគឺតាគូតខ្ញុំទៀតលោតពេក មើល ហើបហើប រងឯងនៅគ្នាប្រហែលអ្នក 4គូ4ម៉ែ ពីរអ្នកទៀតផងម៉ែមែនទេ បាទបាទអូឈុតឈុតម្លេះ ម៉ែឲ្យគាត់ម៉ែឲ្យគាត់ រលាយហើយរលាយហើយពួកឯង អូម៉ែបានរលាយលោកគ្រូ ពីរអ្នកនឹងហើយដែលជាពុកម្ដាយនឹងដែលនាំបំពល់បរិយាកាសនាំឲ្យក្រគ្រូសាណា ឃើញអត់ធឯងចាំតែថាម៉ែឲ្យឯងហ្នឹងគ្មានចំណេញត្រង់ណាទេឲ្យខ្ញុំតែបាក់ឲ្យខ្ញុំតែវេទនាហើយឯងឃើញម៉ែឲ្យឯងគ្មានចំណេញត្រង់ណាទេលោកអើយអូលោកគ្រូសុំទោសខ្ញុំមិនបានមើល ហើយគាត់គាត់អាមិនបានជាមានម៉ែមានឪនៅផ្ទះជាមួយអាលាយអាលុត ហើយប៉ុណ្ណេះទៀតប៉ុណ្ណេះទៀតពេលដេកពេលដេកគាត់មានបាត់ភ្នែកទេ បាត់បាត់បាត់ ពេល ឆឹង ពេលដេកលក់ បាទបាត់ភ្នែកចិត្តឆឹ ហ្នឹង ង ហើយអាងឹតថឹងចង្រៃជូជាតិ ហើយហើយចេះទេលោកគ្រូមិនត្រឹមអាបាត់ភ្នែកទេម៉ែឲ្យគាត់ហ្នឹងយប់ឡើងដេកធ្ងោទៀត ធ្ងោធ្ងោពេលដេកនៅគ្នាពីរអ្នកធ្ងោមែនទេ ធ្ងោ នឹងហើយធ្ងោហើយចង្រៃ ធ្ងោទាំងឪគាត់ធ្ងោទាំងម៉ែ ហើយពេលធ្ងោធ្ងោមិន ធ្ងោមិនធម្មតាដូចគេធ្ងោឡើងអង្គើទេហ่ะ ធ្ងោមិនទៅ ធ្ងោអើអើចឹង អូឃើញទេគាត់គាត់គាត់តែវាធ្ងោទៀតអញចង់ស្រួលហើយមិនឃើញទេ ឃើញទេ ម៉ែគាត់ម៉ែគាត់ឪគាត់ធ្ងោខ្លាំងម៉ែគាត់ធ្ងោថ្នមថ្នម ពេលនិយាយតែនឹងដេកពោះចឹងពោះចឹងមែនទេ បាទបាទពុំពុតតឹងពើផតផតបាទ ផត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  ចឹងគ្រូចឹងចឹងមកប៉ា ចឹងមកចឹង ហ្នឹងហើយរលាយហើយរលាយហើយ ចឹងធ្វើមិនទៅលោកគ្រូ អញប្រាប់មួយទៀតពេលពេលយប់មិនលឺសូរសំឡេងឪអូនឯងហល់មកទេហ៎ហល់ចេះហល់ចេះហល់ចេះចឹងឯងមែនចឹង ហ្នឹងគាត់តាំងច្រមុះគាត់តាំងច្រមុះ ហ្នឹងចង្រៃចឹង គាត់តាំងច្រមុះ ចង្រៃចឹង ហើយគាត់តាំងច្រមុះដល់តាហា ចឹង ហាចឹង គាត់ថប់ដង្ហើមគាត់ថាថប់ដង្ហើម ពេលយប់ឡើង បាទ ស្ដីស្ដាប់គាត់មានលឺសំឡេងចម្លែកទេ លេខអីគេគ្រូ លឺលឺលឺ សំឡេងគឺលឺដូចនេះផ្លាប់ ផ្លាប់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  អេអាហ្នឹងអត់ដែរលឺ បាត់បាត់បាក់លឺសូផ្លាប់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  អូលឺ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  ហ្នឹង គាត់ដើរទៅឈឺនោម អូនឯងរកស៊ី9ជីវិតទៀតមិនមានផង ឥឡូវគួរធ្វើម៉េចលោកគ្រូឲ្យមានបានឲ្យឲ្យរកស៊ីបានដូចគេ មួយទៀត ម៉េច មែនលឺសូតំណាប់ក្រែហ៎ តំណាប់ក្រែម៉េច សូ ខ្ញុំតែលឺបង អាហ្នឹង ណែណែណា ចង្រៃ ចាំមែនគ្រូអើយចាំមែន លោកគ្រូអត់លឺទេ ចំពុកម៉ែខ្ញុំនឹងហ្មងហ្នឹង ណាឯងចេះតែនិយាយអត់មានលឺងាត់ងាត់ទេព្រោះអីម៉ែឲ្យយើងទិញនឹងកាទេលតើ អូអត់លឺបើលឺលឺតំណាប់ខេយើងហ្នឹង ខ្ញុំមិនចង់និយាយទេគាត់ថាបើចង់ចង់មានចង់បាន អា ត្រូវជំលះពួកគាត់ចេញឲ្យឆ្ងាយ ធ្វើម៉េចទៅលោកគ្រូ ធ្វើម៉េចធ្វើទៅឲ្យទៅឆ្ងាយ ទៅឆ្ងាយទៅដល់ម៉ាន សំខាន់ឲ្យគាត់ចេញឆ្ងាយពីគ្រួសាររបស់លោកនិងលោកនិងរ៉ូស៊ីមានកុំតកើងគាត់ចេញតែ3ថ្ងៃមាសរត់ចូលផ្ទះផ្លុក ម៉ាន មែនកអី មែនតើ អូយូរណាស់លោកគ្រូអត់ប្រាប់ខ្ញុំទេតែខ្ញុំធ្វើតាមលោកគ្រូងាប់ហើយ ណាលុយ ហើយយកគាត់ទៅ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 ដាក់នៅកន្លែងឆ្ងាយមិនបាច់ឲ្យមកផ្ទះវិញទេចឹង ទៅដល់ស្រុកគេផ្ទះផ្ទះមកណែណាណា ផ្ទះខ្ញុំនៅណាផ្ទះខ្ញុំនៅពងស្ពឺ ដល់ពងស្ពឺហ៎ ចា យកទៅប្លែកដល់លិចស្ពឺតិចទៅ ហាទៅទៅប្លែកទៅគាត់មិនបកមកវិញ ទៅអរគុណចាំចាំវេលុយតាមវិញ មានបានចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត ណាគាត់ទំនឹបទាយវេតាមធនាគារទេអា ចាំខ្ញុំមានបានខ្ញុំមកជួបម្ដងទៀត ហើយកាលបានផឹកបានផឹកស្រែសោះ អេអីមិនលុយកាក់វេតាមវិញ ចាំវេតាម អីឲ្យវេតាមអុកណុកមក អេមានណាចាំខ្ញុំមកជួបលោកគ្រូម្ដងទៀត ឯងម៉ែឪគេងាប់ឲ្យរឿងឯង អញថាបានស្រាប់ផឹកអា ស្រាប់ណាមានឲ្យណាគេអត់ច្រាបដែរហ្នឹង ទៅគេឲ្យកំពូលផឹក តា អូអញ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 ទៅនៅវត្តតាអញចិត្តចត់ទៅនៅវត្តហើយអញ ទៅទៅឯងតោះ ឲ្យឯងបោសឲ្យមកបោសអីអត់មានសម្រាមមកតងផងហ្នឹង អើយតាឲ្យដើរលឿនណាមើលជួយគ្រាខ្ញុំតិចខ្ញុំឈឺជើងណាណា ចំសិលមិញលឿនម្លេះចុះ អើយ សារត់តាមលម ឈឺមែនណាតា ជីកអញមក អើតាឯងលាករួចណា ជីកអញមក អឺ អូអូចៃគេលាកស្មានេះអូអត់កើតទេដើមអើធំណាស់ឯងនោះអញតែប៉ុណ្្នឹងអញមិនដឹងឯងធំមែន អត់ទេស្វិតអស់ហើយតាតា អញខានអញខានយូរអញប៉ាប៉ុណ្្នឹងអញដូចនឹកភ្នោកវិញហ្មងមែន ណែខ្ញុំឃ្លានឆ្នាំចុក2 3ថ្ងៃមិនសុំតាឯងតិចមើលសុំមកចុកមើល ឆ្នាំណាឆ្នាំអញគួរអស់ អើយតានេះវ៉ៃអាដេញឃ្លានហើយ យាយឯងនៅអើ អស់ដែរណាតា អស់ហើយតាក្មេងបោចហ្នឹង វារុះហ្មងអត់នេះនេះវាជ្រុះហ្មង អត់ទេក្មេងបោចតែខំទៅនុយប៉ុណ្ណឹងនៅអត់ក្មេង អើយតាតបតកេះឈឺណាស់អើយតបតិចមកតាតបទៀតតបតប តបនឹកឃើញទៀតហ៎ អីឲ្យតបចកេះនឹកឃើញស្អី នឹកឃើញកាលកូនតបឲ្យខ្ញុំ អាអាតបមើលតាតបតិចទៅតិចទៅតា តបលើ ឲ្យតប អញហើយអត់ស្គាល់ចាស់ឡើយហើយអេ តបអើយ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 ស្រួលអើយអើយ ហេកុំនាំអាតអញណានៅសុខនាំអាតអញគឺអញនឹកឃើញក្មេងហ្មង តាទរុនរងគាត់ណាធ្ងោតចឹងក៏នឹកឃើញ អើយអង្គុយម្ដងម្ដងវេទនាណា មកតាមខ្ញុំជួយច្បាច់ជើងច្បាច់ដៃឲ្យ អើកុំណាកុំណែកុំអត់ទេអញតានេះណាលឹបនឹងស្គរនឹងឡើយហើយ ជួយដកជើងណែតា អឺដកជើងនឹកឃើញទៀតអឺអីទៅលើកជើងចឹងអញនឹកឃើញទៀតបាញ់លើកទេអើយកូនវេទនាវាព្រមយកបាយយកទឹកឯងស៊ីហ៎ ខ្ញុំក៏ឃ្លានដែរតា ខ្ញុំឃ្លានវាមិនសំខាន់សំខាន់ហេវហ្មង អៅអើយអើយអៅអើយអាន ជឿងាប់អី អាហ្នឹងអាហ្នឹងដឹងដល់ប៊ូហ្មង អាយ៉ាម៉ែ អើយ អើយម៉ែ ណែ យីបាយចិត្តហ្នឹងនេះ មួយម៉ែជិះ ឯងចិត្ត នា ទៅហើ ងកូនណា យណា ចា មានផ្ញើថ្នាំចុកម៉ែមកចុកឯង មានថ្នាំឯណាខ្ញុំអត់មានទេម៉ែខ្ញុំចំណាស់ហ្នឹងខ្ញុំមានថ្នាំណាខ្ញុំ ម៉ែជូរមាត់ហ៎កូន ហើយយើងម៉ែឪឯងចឹង ម៉ែឯងមិន ចឹ ទៅទិញ ហើយខែបនខែទៀនធ្វើបនខ្លះតាម៉ែឪឯងសោះ ឪហើយឪ ណែ ឪគេចំណាស់ចំណាស់ឪឯងចំណាស់ម៉ែឯងគេទៅរែកដីរែកអីចាប់កូនឯងអត់ នាងអានាងអា ណា កូនឯងលើកវាចមកចំហៀងហ៎កូន លើកលើកតបចប់ប៉ែលហើយខ្ញុំប្រាប់ម៉ែឪឯងនឹងធ្វើខ្ញុំវេទនាខ្ញុំប្រាប់ឥឡូវសេរីស្រង់ម៉ែឲ្យចាញ់ យកទៅ គេតាអញដែរបានអញដែរបានធ្វើទេណា ឪឯងមិនប្រើខ្ញុំមិនធម្មតាខ្ញុំប្រាប់ឲ្យខ្ញុំជូនទំនោររាល់ថ្ងៃនេះមិនទៅខ្លួនឯងណា ខ្ញុំលឺសលេងមួយរៀងខ្លាចឯង យាយមិនឪឯងមែនណាឲ្យខ្ញុំជូនឲ្យឯងទំនោររាល់ថ្ងៃឯងទៅខ្លួនឯងម៉ែក៏ចឹងដែរទាឲ្យរាល់ថ្ងៃធ្វើបានខ្ញុំខ្ញុំមិនដែលបានស្អាតបានល្អដូចប្រពន្ធគេមកឯងការឲ្យមនុស្សតែជាមួយឪឯងនោះវេទនាគាត់គ្រាចិត្តណាវេទនាចង់ប្តីតែព្រាយបេះដូង តិចច្រឡំខែមិនដែរមែនទេណាអ្នកផឹកប្រចាំភូមិរួចផឹកសប្ងៃផឹកប៉ុណ្ណឹងហើយអត់មានទៀតណាគេគ្រាន់តែរកស៊ីលក់តែមាសដូរតែលុយសុកគេមាននោះមានឯងផឹកអត់ធ្វើអីអក្រក់ដែរវាហួសហេតុហ្មងបបាក់វេទនាប៉ុណ្ណាក៏សុកចិត្តខំមាត់សកត់ចិត្តអាខ្លួនឯងក្រឥឡូវស្រីបុកមកច្រើនទៀតតែដឹងថាខ្ញុំខែហ្នឹងលេងភ្លេងការបានលុយហើយមួយយ៉ាងវាចិត្តចូលឆ្នាំទៀតអាឡូបងសុំ10000អាឡូបង20000 no no បញ្ហាអត់បញ្ហាសบายចិត្តរឿងលាក់ប្រពន្ធបានចិត្តល្អអើយមិនដឹងធ្វើម៉េចបានផឹកឲ្យច្រើនគេ1លីត្រស្វឹង2លីត្រស្វឹងផឹកមិនបានគេហ្មង កំពូលអ្នកផឹកជំរើសជាតិបានមកដល់ហើយ អើយលោកអើយលោកបាទជួបហើយបាទជួបហើយជួបផ្ទាល់ហើយលោកជួបផ្ទាល់ហើយអើយសុំថតមួយសុំថតជាមួយមួយអឺកំពូល ផឹកដូចពួកឯងនេះផឹកមកជីវិតមិនបានពៀនផង អើយធ្លាប់តែឃើញក្នុងទូរទស្សន៍ធ្លាប់តែឃើញក្នុងអ៊ីនធឺណិតឥឡូវបានឃើញផ្ទាល់ហើយបង ចង់ថតថតសុំថតជាមួយមកបងមកបង ថតហើយតើអញនៅរស់ អូយអាពលនេះលន់ដូចអានេះជុំខ្ញុំបើកសម្លេងសិនបង ម៉ែមើលថតអញមើលឃើញតែលោក អីលន់នេះកោពោះចឹង សួរក្រាក់ដូចផ្ទះបាញ់ណា បងអើយខ្ញុំមិនដែលបានឃើញទេលោកជួបផ្ទាល់ឃើញផ្ទាល់បានដឹងថាបងពិតជាអ្នកផឹកបានពានរង្វាន់ប្រចាំពិភពលោកមែនបងណា បុរសទី1ដែលផឹកបានពានអូន បាទ ហើយពាននេះឲ្យដោយផ្ទាល់ដៃពីប្រធានគ្រប់គ្រងមេនទូទាំងប្រទេស អូប្រធានគ្រប់គ្រងមេនបងណែបងបងសុំសួរបន្តិចចុះមកសុំសួរបងបន្តិចថាណាបងផឹកយ៉ាងម៉េចបានបានពៀនបងជួយជួយប្រាប់ប្អូនផងមើលបង រឿងនឹងវិវ័យឆ្ងាយណាស់អូនហើយ អូ ហើយមើលមុខបងតើកំប៉ះ ស្អាតណាស់បងស្អាតណាស់បងអើយអានេះមើលទៅដូចកោតចឹងបង ផឹកកែប្រាប់ឯងទី1តម្រុំអញបានពៀននេះ បាទ យើងត្រូវចេះផឹក បាទ ហើយផឹកធម្មតាមិនមែនចេះផឹកផឹកទេណាមុននឹងយើងផឹកយើងត្រូវហាមាត់អឺលេ បាទឲ្យធំ ហាមាត់ហ្នឹងហើយផឹកហ្នឹងទាល់តែមានស្រា ស្រាទៀត បានផឹកកើត ហើយបើត្រឹមឡាប់យាយអីផឹកអត់បានទេបងហើយ សេរី អូ ទីផ្សារសេរី ទីផ្សារសេរីហ្មងហើយ ផឹកអញបានពីនេះមកមូលហេតុគឺមាន3យ៉ាង បាទ ទី1ផឹកស្វឹងមិនបើកបរ បាទ ដេកកន្លែងដេកស្អាតល្អណាស់ អូអូ ហើយផឹកហើយបើកបររស់ឲ្យបានយូរទេ អូ ស្រុកភូមិអញអញអត់ចូលចិត្តសោះអាផឹកស្វឹងតិចទៀត គេប្រើរត់ទិញស្រាទៅដើមរត់ទៅទៅផុតអាច្រកមុខផ្ទះប្រោកទៅមើលនោះតាក់ដើមកាសា អូអាហ្នឹងអត់បានពៀនទេបង អត់បានយូរទេ អត់បានពៀនទេ ទី1ផឹកស្វឹងគ្មានការបើកបរ បាទ ទី2 បាទ ផឹកស្វឹងគ្មានអំពើហិង្សាក្នុងគ្រួសារ អូ រងថ្ងៃអញឲ្យមានដៅប៉ះពាល់បងប្អូនណាអត់មានវាយប្រពន្ធកូនណាទេព្រោះអញនៅកំឡោះ ខ្ញុំចឹងដែរណាបងខ្ញុំផឹកស្វឹងខ្ញុំមិនដែលវាយប្រពន្ធទេបងអត់ដែលវាយម្ដាយសុទ្ធ អត់ដែលប៉ះប្រពន្ធម្ដាយកូនអញអត់ដែលប៉ះម្ដាយគឺថាអញស្អាតបងអញនៅកំឡោះ ហ្នឹង យល់ទេ បងអញនៅកំឡោះខ្ញុំមានប្រពន្ធ មានប្រពន្ធកុំប្រើអំពើហិង្សាក្នុងគ្រួសារ ខ្ញុំមិនដែលវាយប្រពន្ធខ្ញុំម្ដាយទេខ្ញុំធាក់តែជើងហ្នឹង ធាក់ជើងធាក់ទៅ ចុះបំ ឥឡូវអញសុំទោសជូនអញទៅនោមទៀតមក ឃើញទេនិយាយភ្លាមជូនភ្លាម អញ្ចឹងយកឆ្នាំងអញនោមដាក់មក ណែមីនាងអញក្តៅស្អុះយកកម្មាឲ្យម៉ែមួយទឹកតិច ហើយចាំកម្មាម៉ែហ្នឹងមិនយក អូអើអញភ្លេច ចេះអើម៉ែចំណាស់ចំណាស់ហ្នឹងគួរទៅរៀនធွာរៀនអាឥឡូវខ្ញុំល្បីនោះ ណា នៅជ្រោះមុជច្រឡឹង ល្បីអីកូន អីទៅរៀនធွာស្អី អូសក់អ្នកសិចាំងបាំងបាត់ទៅពីធွာអាអស់តួ ហើយអូហើយកន្លែងហ្នឹងណាធានាថាឪឪឯងទៅម៉ែឯងទៅធានាថាលែងបានមកវិញហ្មង ជួយជួយលើកម៉ែកូន ជួយអានឹងអីគេជ្រោះច្រឡឹង ជួយលើកម៉ែកូនជួយលើកម៉ែ ក្មេងជាងវ័យភ្នែកក៏ភ្លឺសក់ក៏ខ្មៅ រៀនធွာឆាប់ចាំមានសក់ដុកទ័រទៅរៀន ក្នុងមានទឹកធ្លាក់មកខ្បែកខ្បែកខ្បែកមកហ្មងណា មែនណា ចា តើចឹងតើចឹងឯងទៅទៅដើរលេងម្ដង មែន ឯងជីវិតអត់ដែលមានបានដើរលេងគេផង ច្រឡះខួរក្បាលមកម៉ែឪ ម៉ែចូលឆ្នាំចូលខែ បាទបាទបាទ មកឲ្យវាឲ្យចបាយណាទៅចបាយឯង កូននឹកឃើញនាំ អត់ទៅដល់យើងភ្លុចទៅហ្មង ឪម៉ែឪឯងទៅលេងបានមកវិញណាប្រហើយ ទៅប្រាប់គាត់ទៅអី ឯងតែយកមកវិញវាយឲ្យងាប់ទៀតហ្មង តែតែតែច្រានទៅចុះគ្មានបានមកវិញទេមកដល់មានទេ មែនព្រាយដើមអំពើណាខ្លា អស់ជង្គង់អាលីងអើយ តែវាអត់មើលទេអី អញឃើញភ្លឺភ្លឺបានតែគេដាក់ស្មើហ៎ អញចុះពីណាគេទៅប៉ិនទេប៉ិនមកធ្វើចេះអញមកវល់វល់មកពងលេងកំប្លែងទេញាក់ទេញាក់ទេអញខឹងណាអញចូលចិត្តទេឡូអូន ចេះហា អឺជាប់វល់តិចបានហេ ខ្លាតាទៅនិយាយជាមួយខ្លាគ្នាឯងវាស្ដាប់អត់បានទៅនិយាយមួយឆ្កែឆ្កែស្ដាប់បាន អើបើមុខឯងគូជារឿងឆ្កែអញចឹងដែរអញនិយាយមួយខ្លាស្ដាប់បានទេបើព្រាយសិស្សគ្នាអញស្ដាប់បានមួយម៉ាត់ចាព្រីព្រុសព្រីព្រុសអញស្ដាប់ ឯងបើសិនតែគេចាប់បានគេធ្វើស៊ីបើអត់កោសទេដិតតារោមឆេះបោចស៊ីតម្រង ចឹងបាទជីជីសោះសុំបែកអញចឹង ខំអីអើយកម្លាំងដល់សត្វ អញចាប់តាំងពីជីជីបែកអញ បានស៊ី អញ គេស៊ីសិតតែខ្លាស៊ីសិតតែអីប្រើសិតតែអីឯងនៅមួយលុកតាស៊ីតែចេកវាមិនដែលខ្លាណាស៊ីចេកទេ អញក៏មិនអត់ធ្វើខ្លាតែជីជីសុំបែកតាអញសុំបែកតាសុំបែកអញតាថាក្អួតឈាមក្រៀមស្រួតសៃអារ៉ាដោយកណ្ដថាចិត្តមិនត្រង់មានថ្មីចោលចាក់កលាបោះបង មានថ្ងៃណាដិត អញសូត្រគាត់ចប់ហ៎អី ថ្ងៃណាដិតខ្ទមអ្នកតាចោល ថ្ងៃហ្នឹងមកថ្ងៃហ្នឹង ដិតខ្ទមអ្នកតាចោលអ្នកតាអត់កំណត់តាអ្នកតា អញប្រុងស៊ីទាំងអ្នកតា ពួកពួកអាមុក កុំថាទៅមក ជាមាន អែមយ៉ាយ៉ាយ៉ានិយាយដើមអ្នកតាយ៉ា និយាយដើមអ្នកតាហ្នឹងកាច់បំបាក់កឡើយឯង យើងទៅឲ្យដឹងថាយើងជាសត្វកាន់សិលយល់អត់ ដឹងទេ ឲ្យដឹងថាយើងកាន់សិលជួយសង្គ្រោះមនុស្សណាដែលធ្វើអំពើល្អ កាន់សិលកាន់ហើយតែសំខាន់រឿងហេវនេះបានអីស៊ីនេះ អីហេវ ឥឡូវចេះកាន់សិលកាន់ឥឡូវចង់ច្រៀងប៉ុណ្ណឹងគ្នាមួយអ្នកតាស្លេក ញ៉េបាត់អីណោះ អញមកធ្វើអ្នកតានឹងរសាយអត់ បាត់អី អញប្រឡងអញប្រឡងចម្រៀងធ្លាក់តាមកធ្វើអ្នកតា ឥឡូវច្រៀងចង់ស្ដាប់សលេង ហើយចង់ស្ដាប់អ្នកតាស្លេកអីច្រៀងមុន ណា អ្នកតាស្លេកច្រៀងមុន ណាល្បីថាតែស្លេកឯងច្រៀងនោះអឺច្រៀងនោះឲ្យស្ដាប់ អេចង់ឲ្យអ្នកតាស្លេកច្រៀងមុន អញអត់ចេះច្រៀងទេ អូនេះ កែវាសនាសុំចាញ់ អូអាជ្រៀងឲ្យស្ដាប់ទៅ ទេមកប៉ះគូតគេងីឃ្លុះ កញ្ញល់ តា កុំវាយគ្នាទី3 ទី3 ផឹកស្វឹងមិនសេពគប់គ្រឿងញៀន បាទសែបសន្តិវៈ អាគ្រឿងញៀនហ្នឹង សែបហ្នឹងសែបសន្តិវៈហ្នឹងមែន សែបហ្នឹងប៉ូលីសហ្នឹង អូខ្ញុំបានខ្ញុំអត់ដឹងបងជួយប្រាប់តិចតិច ហ្នឹងហ្នឹងអានអញស្វាងណា ហ្នឹង បើសិនអញស្វឹងអញនិយាយហោហាយជាងហ្នឹងទៀត បងដាក់តិចអីដាក់តិចអី យកមក នេះអានេះវាដោយកាកថ្មិញខ្ញុំខ្លះដែរហ្នឹងបងឯងផឹកទៅមានជាតិហ្មងវាដោយតិចតិចទេ ឲ្យផឹកឯងចេះផឹកផឹកដឹងអាផឹកអត់ដឹងអត់បានពៀនទេមុននឹងផឹកឲ្យឃើញកដងកពត់ផ្លុំ អូអូអាហ្នឹងថ្នាំចូលពេញកដងហ្នឹង យើងមិនសំខាន់តែផឹកម្នាក់ឯងទេ បាទអា ផឹកមានគ្នាច្រើនអញ្ចឹងយើងមុននឹងលើកអកផឹកយើងធ្វើចេះវិញ អូអូអាហ្នឹងបានប្រយោជន៍ពីរបានប្រយោជន៍ពីរបានថ្លើមមកបានសួរថង អាផិតរួមមិត្ត ហ្នឹងរួមមិត្ត ផឹករួមមិត្តផឹកវិលជុំអញ្ចឹងវាចូលគ្នាហ្មង បាទ ឲ្យជួបអញ ណាណាទេមកទេអាពុនខ្ញុំហ្មង ឡូខ្ញុំកំពុះអ្នកផឹកហ៎ អឺពុនខ្ញុំទេមក ណាអូវានិយាយថាអញអត់ស្គាល់អាណាទេ ណាបងថាអូនបងថាបងកំពុងនិយាយជាមួយគាត់ហ្នឹងគាត់អ្នកជើងខ្លាំងផឹកហើយហ្នឹងហ្នឹងអូនឯងធ្លាប់ឃើញហ្នឹងបាត់យូរណាស់ ពូអូនពូពូថាទទួលបានពានរង្វាន់អ្នកផឹកប្រចាំពិភពលោកនៅឋានប្រជុំនេះនេះ ហ្នឹង វាថាស្គាល់ងាប់ណាទេ បាត់យូរណាស់ហើយហ្នឹងបាត់អាលុតឈឹងហើយហ្នឹង ឥឡូវឯងផឹកឲ្យមានហូបខែមិននិយាយទេ ខ្ញុំមានបងខ្ញុំមាន ដល់មក មានចព្រា អូពូយកឯងផឹកខែមកព្រាចឹង យកចព្រាមកបើគេមានសាច់ខ្លែយើងឈ្នះហើយអូបងជួយបង្រៀនបងផឹកបងសាច់ខ្លែមក មើលមកស្អីបងពិបាកចិត្តឲ្យចង់ងាប់ហើយមើលមក មកជួលទៅផឹកអា ជួលទៅផឹកស្អីពិបាកចិត្តរឿងប្តីខ្ញុំឃើញរូបរាងខ្ញុំឲ្យស្អាតចង់ងាប់ហើយបានប្តីមកស្ទក់សុក យកមិន មួយថ្ងៃមួយថ្ងៃចេះជួយធ្វើការងារអី និយាយយកមិនថាអញឡាលហួនណា ណាលោស្អីតាំងពីយកឯងមកគ្មានស្រួលចិត្តត្រង់ណាទេ យកមិនធ្ងោលហឺថាអត់ស្រួល ធ្ងោលហឺស្អីឯងនិយាយស្អីហាទៅបែកនិយាយមើលហា អង របៀបចាញ់មកមិនសូវពោះប៉ោងដូចពីងមើលរូបរាងខ្ញុំមើលបងប្អូនណាឲ្យស្អាតណាស់មិនគួរណាបានប្តីយកមកវេទនាគ្រាំគ្រាចិត្តចឹងទេមែនទេបង អញដឹងទេ មិនដឹងទេអាម៉េច អី ហើយបងឯងមើលរូបរាងខ្ញុំទេ អញមើលស្អាតហើយ វាអត់មានស៊ីជាមួយប្តីមិនតិចបង អត់ស៊ីទេមើលអត់ដឹងអីទាំងអស់តួស្រាប់បានពូមើលដឹងក្មួយ ហ្នឹង ហេហេបងឯងនិយាយស្អាតមិន ណាមកពូមើលដឹងពូមិនមែនជាមនុស្សធម្មតាទេណា ស្អីគេ មកពៀន អូហ្នឹងទុកដាក់ឆ្អឹងបងឯងហ៎ ហេណូ ផឹកច្រើនពេកទៅដុតទៅដាក់ឆ្អឹងហ្នឹងហ្នឹង ហេ ពៀនណាពៀន ងាប់ដល់ ពៀន ថ្នាក់គូ ពៀន បងទៅ អីគេពូ ហ៎ ពៀនស្អីពៀនស្អី ពៀន ពៀនអ្នកដែលពូកែបំផុតខាងមើលជោគចតារិស័យ អូហាហូបចុកពូហើយ អូហ្នឹងលោកគ្រូហ្នឹង កែវដាក់ដបផឹក ហី បាន សាក់ណែ អូខ្លាំងណាស់ យើងបានទៅជួបហើយប្រទេសរត់អស់ប្រទេស អត់ទេ ច្រើនផ្ទះ ចង់ប្រាប់ថាឥឡូវបានពៀនទេទៀតទៀតបានចាញ់ទៅបានបានកោតពូណា អូតែគ្រូអីចេះផឹកចឹងគ្រូគេអង្គុយមកកន្លែងតាំងសមាធិបង្ខោលោកគ្រូខ្ញុំអត់ដឹង ណាណាណាថាអញផឹកមើលមុខមកអញថាអញផឹក មើលមុខមើលមិនផឹកណា ចន់នេះ គ្រូហ្នឹងចុះ អើយ ងាប់ផែអីគ្រូឯងមុខដូចឆ្កែអញ្ចឹង ណែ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 នេះសាក់សាក់នឹងខ្លួននេះគ្រាន់តែសាក់ដបសាក់កែវឯណាបើនឹងក្បាលនេះមិនបែងកែវមិនបែងដបហ្មង អូហ្នឹងលោកគ្រូមែនបើអត់កុហកខ្ញុំទេខ្ញុំមកនេះយើងមកនឹងចង់ទូ ណែម្នាក់កំទួយមកខាងពេកនេះ ចេះចេះចុះសួរហ្មងបើថាគ្រូសួរហ្មងលើកគងសួរ អត់ជឿ ហ្មង ជឿនៅជឿនៅ ជឿជឿ ចង់ចង់ឲ្យគ្រូសាក់ខោមើលសាក់ក្នុងទៀតទេ អាសាក់ឡៃណា សាក់ក្នុងច្រើនទៀតណា អូបងឯង ជឿ ខ្ញុំ គ្រូជឿអី បងខ្ញុំធ្លាប់ឃើញតែគេសាក់ដៃសាក់ជើងកន្លែងហ្នឹងខ្ញុំដែរឃើញស្រាប់ខ្ញុំមើលដែរ សាក់សផ្កាសរាយផ្កាសរា បង យ សាក់រូបអីគេ ចេះ ដៃណូស័រ ដៃណូស័រមុខម៉េច មុខដូច ដូចណាគេ មុខដូចណាគេហ่ะមុខដូចអាប៊ុំចឹង